បាទបដិបុក310បើអត់ចេញដោះមកដល់ហើយនេះចា310ហ្នឹងឲ្យទៅចូលទឹកនៅខូចប្លុកហ្នឹងមិនវាប្លុកហ្នឹងនឹងទៅខូចទៅហ្មងអាប្លុកផ្សេងមិនសូវប្រហែលនេះឲ្យទៅចូលទឹកដល់អាប្លុកហ្នឹងវល់ហ្មងមកយើងមកតេស្តបត JBL Party Box 310បាទដែលយើងបើកមកមិញប្លុកនេះសិតតែស្នាមអឺស្អីទេផ្កាអំបិលបាទទឹកចូលហើយឥឡូវយើងបានធ្វើការជួសជុលហើយហើយក៏បើកតេស្តមកច្រើនសារមកហើយបាទបាទប៉ុន្តែអត់ជោគជ័យ ហើយក៏មិនបានថតដែរកុំឲ្យវីដេអូវាវែងពេកអឺវាមានបញ្ហាពុកគ្រឿងបាទដាច់ជើង រេស្តង់ឆេះហើយរេស្តង់ឆេះគឺរេស្តង់ពណ៌តូចតូចនេះខ្មៅតូចតូចនេះអត់មានអឺពេលឆេះយើងមើលអត់ដឹងទេបាទពេលឆេះវាដាច់ហ្នឹងយើងមើលមិនដឹងទេតអង្គុយវាស់មួយមួយបាទអង្គុយវាស់មួយមួយអង្គុយវាស់តម្រាំទៅដោះដាក់ដូមតម្រាំទៅអស់បាទព្រោះដាច់ច្រើនមែនតើហើយឥឡូវនេះគឺយើងបានជោគជ័យហើយបាទលើបើកចេញហើយពីមុនហ្នឹងដែលខ្ញុំមិនបានថតហ្នឹងគឺច្រើនដងបាទពេលខ្លះទៅក៏ អឺគាត់ដោតថ្មពឹបបើកខ្លួនឯងបាទហើយយើងចុចបិទបានប៉ុន្តែបើកមកវិញលែងចេញបាទបានតែដោតភ្លើងបើកខ្លួនឯងបាទពេលខ្លះទៅក៏ដោតភ្លើងមកបានតែត្រឹមភ្លើងទៅក្រូចបាទភ្លើងទៅក្រូចភ្លឺចោលអញ្ចឹងទៅគាំងស្ដោកអញ្ចឹងទៅហើយក៏លុតបាត់ឈឹងអីចឹងទៅបាទច្រើនដងបាទតេស្តច្រើនដងហើយតម្រាំតែមកបានបើកចេញដំណើរការមកធម្មតាវិញអានេះយើងគ្រាន់តែតេស្តបិទបើកទេយើងអត់ទាន់តេស្តរឿងសលេងរឿងបញ្ចូលថ្មអីទេណាបាទគាត់ថាឥឡូវហ្នឹងគឺបិទបើកគឺដំណើរការមកហើយនេះបិទបានបើកបានធម្មតាប៊ូតុងអីចុច Bluetooth ចុចអីដើរបាទនេះ Bluetooth ដើរបើនេះគឺខ្ញុំបាន reset ហើយប៉ុន្តែ Bluetooth គឺចុចដើរអត់អីទេបាទចុចដើរអញ្ចឹងតិចទៀតយើងយកទៅផ្គុំផ្គុំទទួលវាផ្គុំដុំភ្លើងដុំអីហើយបញ្ចូលថ្មវាតេស្តផងបាទថ្មវាវាស់មក0.27វ៉ុលថ្មដែលជាប់មកបាសហ្នឹងប៉ុន្តែអត់ដឹងថាម៉េចទេមើលយើងដោតបញ្ចូលសាកមើលសិនឥឡូវនេះគឺវាបានដំណើរការមកប៉ុណ្ណឹងយើងបិទសិនដើម្បីយកទៅផ្គុំតួវាហើយធ្វើការសាកល្បងមកឈុតរបស់វាតែម្ដងបាទអញ្ចឹងតណាទេមិញនេះគ្រឿងតូចតូចលបាយពេញអឺនេះទាំងអស់ហ្នឹងឯង បាទទាំងរេស្តង់ទាំងកុងដង់តូចតូចហ្នឹងបាទគឺឆ្កឹះចោលដូរថ្មីច្រើនហ្នឹងហើយនេះសភាពនេះយើងធ្វើហើយបាទតម្រាំទាំងអង្គុយផ្សារនិយាយទៅមកប្លុកហ្នឹងរហូតមកដល់នេះគឺមានបញ្ហាអញ្ចឹងយើងយកទៅតេស្តមកតង់ទៀតបើឥឡូវយើងចាប់ចូលតួវានេះតួវាផ្ទាល់តែម្ដងយើងសាកល្បងអានេះ keyboard នោះ keyboard វាយើងអត់តបាននេះទេដោយសាររបកខ្សែបាទអញ្ចឹងដំណើរការមួយនេះដោតភ្លើងអឺថ្មវាយើងវាស់ដំបូងអត់បាន1វ៉ុលទេតែប៉ុន្តែដល់ពេលយើងដោតមកស្ទុះទៅវាឡើងឡើងភ្លើងមកឃើញបាន2កាំបាទនេះកាំទី1ឲ្យភ្លឺដោយសារអំពូលនឹងដាច់បាត់ហើយអញ្ចឹងឥឡូវហ្នឹងគឺលោតកាំថ្មនៅកាំទី2 OK ចឹងឃើញថាវា OK ប៉ុណ្ណឹងហើយយើងដាក់វាឲ្យចូលថ្មមកបាន20 30%ទៀតរួចរាល់ណាចាត់ទុកថា100%តែម្ដងបាទសលេងលឺធម្មតាអត់អីទេហើយថ្មចូលលឿនសាហាវនេះយើងអត់អត់បានធ្វើដល់ថ្មទេដោយសារវ៉ាន់នេះជាងផ្ញើមកតដែរអញ្ចឹងណាអញ្ចឹងយើងធ្វើធ្វើបើកបើកនេះបាទនេះតេអូតេសលេងអីបើអត់បានចាក់អូ បាទមិញខ្ញុំចាក់តេសគឺលឺហើយសំឡេងអត់មានបញ្ហាអីទេគ្រាន់តែថ្មចូលលឿនសាហាវណាបាទឡើង13កាំហើយ OK ចាត់ទុកថារួចរាល់100%។